អំពីទីស្តីការគណៈរដ្ឋមន្ត្រីយោងតាមអនុក្រឹត្យលេខ116 អនក្របករបស់រាជរដ្ឋាភិបាលកម្ពុជាចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2018ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃទីស្តីការគណៈរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីមានបេសកកម្មដឹកនាំគ្រប់គ្រងនិងសម្របសម្រួលកិច្ចការប្រចាំថ្ងៃរបស់គណៈរដ្ឋមន្ត្រីក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីមុខងារនិងភារកិច្ចទីស្តីការគណៈរដ្ឋមន្ត្រី 1. សម្របសម្រួលការងារប្រចាំថ្ងៃរបស់គណៈរដ្ឋមន្ត្រីសិក្សាស្រាវជ្រាវបូកសរុបរបាយការណ៍ទូទៅនិងធ្វើរបាយការណ៍ជូនរាជរដ្ឋាភិបាលដើម្បីរាយការណ៍ថ្វាយព្រះមហាក្សត្រនិងចម្លងជូនប្រធានព្រឹទ្ធសភានិងប្រធានរដ្ឋសភាផ្សព្វផ្សាយនិងចាត់ចែងអនុវត្តច្បាប់លិខិតប័ណ្ណបន្ថែមកិត្តិយសសេចក្តីសម្រេចប័ណ្ណបញ្ជាគោលការណ៍ណែនាំនិងលិខិតរដ្ឋបាលនានារបស់រាជរដ្ឋាភិបាលតាមដានពិនិត្យក្រានរំលឹកក្រសួងស្ថាប័ននានាចំណុះរាជរដ្ឋាភិបាលក្នុងការអនុវត្តកម្មវិធីនយោបាយលិខិតប័ណ្ណបន្ថែមកិត្តិយសសេចក្តីសម្រេចប័ណ្ណបញ្ជានិងគោលការណ៍ណែនាំរបស់រាជរដ្ឋាភិបាលផ្ដល់យោបល់លើទិដ្ឋភាពទម្រង់និងទិដ្ឋភាពច្បាប់លើការងារតាក់តែងសេចក្តីព្រាងច្បាប់លិខិតប័ណ្ណបន្ថែមកិត្តិយសគោលនយោបាយផែនការយុទ្ធសាស្ត្រផែនការសកម្មភាពនិងឯកសារផ្សេងៗទៀតឲ្យមានសង្កត់ភាពត្រួតពិនិត្យលើលិខិតប័ណ្ណបន្ថែមកិត្តិយសរបស់ក្រសួងស្ថាប័ននៅថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិដែលមិនស្របនឹងលិខិតប័ណ្ណបន្ថែមកិត្តិយសរបស់រាជរដ្ឋាភិបាលតាមដានពិនិត្យនិងពិចារណាលើគ្រប់សំណើរបស់ក្រសួងស្ថាប័ននិងលើកយោបល់តាមកម្មវិធីនយោបាយយុទ្ធសាស្ត្រអភិវឌ្ឍជាតិនិងគោលនយោបាយរបស់រាជរដ្ឋាភិបាលតាមទិដ្ឋភាពច្បាប់សេដ្ឋកិច្ចសង្គមនិងវប្បធម៌ជូននាយករដ្ឋមន្ត្រីដើម្បីពិនិត្យនិងសម្រេចរៀបចំកម្មវិធីការងាររបស់រាជរដ្ឋាភិបាលនិងធ្វើរបាយការណ៍ប្រចាំសប្តាហ៍ខែត្រីមាសឆមាសនិងប្រចាំឆ្នាំរៀបចំអង្គប្រជុំរបស់គណៈរដ្ឋមន្ត្រីអង្គប្រជុំអន្តរក្រសួងកិច្ចប្រជុំជំនាញបច្ចេកទេសនិងអង្គប្រជុំផ្សេងៗទៀតអនុវត្តភារកិច្ចផ្សេងៗទៀតដែលនាយករដ្ឋមន្ត្រីប្រគល់ជូន 2. ជាសេនាធិការជូនរាជរដ្ឋាភិបាលសិក្សាវិភាគអំពីទិដ្ឋភាពច្បាប់និងសភាវគតិសេដ្ឋកិច្ចសង្គមនិងវប្បធម៌ជួយលើកកិច្ចការនយោបាយសិទ្ធិមនុស្សការពង្រឹងនិងពង្រីកទំនាក់ទំនងជាមួយសង្គមស៊ីវិលនិងអង្គការមិនរដ្ឋាភិបាលពង្រឹងការអភិវឌ្ឍប្រទេសជាតិកិច្ចការពារសន្តិសុខសុវត្ថិភាពសន្តិភាពសាធារណៈការពារជាតិនិងអភិបាលកិច្ចល្អតាមរយៈវិចារណការគណៈកម្មាធិការក្រុមប្រឹក្សានិងអាជ្ញាធរតម្កល់និងថែរក្សាសំណល់ដើមព្រះរាជក្រមព្រះរាជក្រឹត្យនិងលិខិតប័ណ្ណបន្ថែមកិត្តិយសផ្សេងទៀតរៀបចំសំណល់ដែលមានតម្លៃជាការចែកផ្សាយព្រះរាជក្រមនិងព្រះរាជក្រឹត្យអនុវត្តភារកិច្ចផ្សេងទៀតដែលនាយករដ្ឋមន្ត្រីប្រគល់ជូន 3. គ្រប់គ្រងនិងចាត់ចែងការងាររបស់ទីស្តីការគណៈរដ្ឋមន្ត្រីសិក្សាស្រាវជ្រាវតាមដានពិនិត្យពិចារណានិងបដូរឆ្នៃលើកយោបល់ជូននាយករដ្ឋមន្ត្រីក្នុងគ្រប់វិស័យសិក្សាស្រាវជ្រាវដោយសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធសង្គមស៊ីវិលនិងអង្គការមិនរដ្ឋាភិបាលដើម្បីលើកគម្រោងកសាងសេចក្តីព្រាងច្បាប់និងលិខិតប័ណ្ណបន្ថែមកិត្តិយសផ្សេងទៀតទំនាក់ទំនងសម្រាប់សម្រួលនិងផ្ដល់យោបល់ដល់ក្រសួងស្ថាប័នពាក់ព័ន្ធនឹងការតាក់តែងសេចក្តីព្រាងច្បាប់និងលិខិតប័ណ្ណបន្ថែមកិត្តិយសផ្សេងទៀតឲ្យស្របតាមអធិរាជភាពនៃកម្មវិធីនយោបាយយុទ្ធសាស្ត្រអភិវឌ្ឍជាតិនិងគោលនយោបាយរបស់រាជរដ្ឋាភិបាលសិក្សានិងតាមដានអត្ថបទច្បាប់និងលិខិតប័ណ្ណបន្ថែមកិត្តិយសទាំងឡាយដែលត្រូវបានប្រកាសឲ្យប្រើដោយលេខសម្របនឹងសភាវគតិជាក់ស្ដែងដើម្បីលើកយោបល់ជូនរាជរដ្ឋាភិបាលដើម្បីពិនិត្យនិងសម្រេចក្នុងការស្នើធ្វើវិសោធនៈឬការកែសម្រួលវារក្សាការពារកិត្តិយសរបស់រាជរដ្ឋាភិបាលដោយធ្វើការបកស្រាយពន្លឺតាមរយៈការធ្វើប្រតិកម្មលឿនការធ្វើសន្និសីទកាសែតសិក្ខាសាលាឬបណ្ដាញព័ត៌មានសង្គមផ្សេងទៀតតាមដានពិនិត្យនិងជំរុញការអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រអភិវឌ្ឍជាតិគោលនយោបាយនិងលិខិតប័ណ្ណបន្ថែមកិត្តិយសរបស់រាជរដ្ឋាភិបាលគ្រប់គ្រងនិងសម្របសម្រួលការងាររបស់ក្រុមប្រឹក្សាអាជ្ញាធរគណៈកម្មាធិការនិងឯកភាពចំនួនទីស្តីការគណៈរដ្ឋមន្ត្រីគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋនិងមន្ត្រីរាជការរបស់ទីស្តីការគណៈរដ្ឋមន្ត្រី
គ្រប់គ្រងនិងដោះស្រាយថវិកាមធ្យោបាយសម្ភារៈដើម្បីបម្រើសកម្មភាពនានារបស់ទីស្តីការគណៈរដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីគ្រប់គ្រងការងាររាជការគ្រប់គ្រងប្រព័ន្ធព័ត៌មានវិទ្យារបស់ទីស្តីការគណៈរដ្ឋមន្ត្រីគ្រប់គ្រងនិងថែរក្សាឯកសាររបស់ទីស្តីការគណៈរដ្ឋមន្ត្រីនិងឯកសារជាតិពិនិត្យនិងរៀបចំគ្រោងអេសេរីយ៉ូសសញ្ញាសាសនិងឯកសណ្ឋានទទួលបន្ទុករ៉ាប់រងការងារពិធីសម្រាប់នាយករដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំទីស្តីការគណៈរដ្ឋមន្ត្រីការពារសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈនៅបរិវេណទីស្តីការគណៈរដ្ឋមន្ត្រីគ្រប់គ្រងនិងសម្របសម្រួលការងាររបស់រាជបណ្ឌិតអាខាសភាកម្ពុជាគ្រប់គ្រងនិងសម្របសម្រួលការងារមេធាវីរាជរដ្ឋាភិបាលចាត់ចែងបញ្ជូនសេចក្តីព្រាងច្បាប់ទៅស្ថាប័ននីតិបញ្ញត្តិដើម្បីសុំការពិនិត្យនិងអនុម័តនិងសម្របសម្រួលសហការជាមួយក្រសួងស្ថាប័នដើម្បីរៀបចំដំណើររាជរដ្ឋាភិបាលទៅការពារសេចក្តីព្រាងច្បាប់នៅស្ថាប័ននីតិបញ្ញត្តិរៀបចំបែបបទថ្មីព្រះមហាក្សត្រសូមឡាយប្រហត្ថលេខាលើព្រះរាជក្រមប្រកាសឲ្យប្រើច្បាប់សម្រាប់សម្រួលការងារសំណួរចម្លើយសភាអនុវត្តភារកិច្ចផ្សេងទៀតដែលនាយករដ្ឋមន្ត្រីប្រគល់ជូន